ចាស់ចាស់គេថាទីណាមានទឹកទីនឹងមានត្រី មានអីខំចំណាយទិញលបពីរយកមកដាក់អូក្បែររោងចក្រហ្នឹងទុកចោលមួយយប់ព្រឹកឡើងមកមើលវាមានអីវាចូលសើតែកពឹស ទៅសំដែងសពចុយមក រឿងហ្នឹងវាអញ្ចេះកុំតន់វិភាគមើលឲ្យដល់ចប់សិនថ្ងៃមួយហ្នឹងមានភ្លៀងភ្លៀងខ្លាំងដល់ពេលទឹកវាហូរច្រើនណោះហើយនឹកឃើញថាពាក្យសម្ដីចាស់ចាស់គេថាទីណាមានទឹកទីហ្នឹងមានត្រីហើយក៏នឹកឃើញហេបើសិនជាមានអឺសំណាញ់ឬក៏មងអីយកមកដាក់ណាត្រងត្រីហ៎អានេះប្រហែលជាបានត្រីហូបហ៎ហើយក៏ចូលគូប៉ាំងនេះទិញលបត្រអាអួនដាក់ត្រងត្រីធំនេះប៉ុន្តែអត់មាននឹងឈ្មោះអីឃើញអាលបនេះតំណងទិញកំងមកពីរនេះបានយកមកដាក់នេះរៀបចំពីអ្នកអាឡុងទៅដាក់នៅក្បែររោងចក្រហ្នឹងអាអូហ្នឹងបងប្អូនអាសាឃើញត្រីទេតាត្រីវាមិនធំបានត្រីទូចទូចប៉ុន្តែច្រើនណាឥឡូវនេះរៀបចំមកដាក់បងប្អូននេះដាក់អាកណ្ដាលទឹកមួយហើយនេះយើងដំបកគោដំឲ្យដាក់ឲ្យជ្រៅដោយសារយើងដាក់នេះបើថាភ្លៀងខ្លាំងអីមិនស្រួលនៅទេនេះកាលណាយើងដាក់ដំឲ្យជ្រៅហើយយើងចងខ្សែចងខ្សែមួយទៀតទប់កាលណាទៅបកគោវាបាក់វាមានខ្សែជាប់មួយទេអញ្ចឹងអត់អីទេឥឡូវនេះដាក់ចាំមើលទុកចោលមួយយប់មួយយប់ចាំមើលស្អែកចេញធ្វើការយើងមកអ៊ុតមើលបានអត់មើលទៅ នោះវ៉ាវ៉ាចូលមកមកនេះនេះនេះអូនេះអូលើកមកនេះនេះត្រីស្រស់ប្រប្រាំមកមកនេះនេះអានេះមានត្រីយកមកដែរណាត្រីត្រីរស់ហ่ะនេះត្រីពិតពិតហ่ะវាចូលមែនតែនអូបើលបនេះវិញនេះសុទ្ធតែបាគៀមកអូតែថាបាគៀនេះទិញមកពីផ្សារទេ ក៏ដូចមានអាឡប់នេះ រ៉ាត្រីចូលមែនតែននេះឃើញទេអានេះត្រីពិតពិតតែវាចូលនេះឡើងស្នាមទឹកកម្លាំងបុកខ្លាំងហ៎ឥឡូវបានត្រីផងបកាហងនេះតាមពិតបកានេះទិញយកមកពីផ្សារទេបងប្អូនកុំជឿព្រោះថាត្រីនេះអូប៉ុណ្ណេះរួចមកពេលទៀតបងប្អូនឥឡូវយកទៅធ្វើម្ហូបតោះឥឡូវលាងទឹកស្អាតបងប្អូននេះមានត្រីមានបកាលាយគ្នាអញ្ចឹងណាហើយឥឡូវនេះរៀបចំសម្អាតវាមួយសាទៀតឥឡូវនេះរៀបចំកាត់វាអញ្ចឹងទៅហើយយើងយកមកបំពងកុំភ្លេច comment emoji រូបនេះមួយផងណាដើម្បីឲ្យខ្ញុំដឹងថាមនុស្សប្រមាណអ្នកមើលដល់ចំណុចនេះOK ហើយមួយទៀតសម្រាប់បងប្អូនយើងនៅកូរ៉េណាដែលចង់បានទូរស័ព្ទបើថាប្រភេទ Samsung iPhone iPad អីណាមកទឹកចង់បៃដូបងមលុះអីបើក SIM ជាប់ line អីណាបងប្អូនអាចទៅរកបាននៅហាងទូរស័ព្ទដៃស្រីតូចំណាប់បានហើយចំពោះព័ត៌មានលម្អិតបន្ថែមទៀតបងប្អូនអាច check នៅក្រោមវីដេអូក្នុង comment នឹងបានឥឡូវនេះរៀបចំកូរម្សៅដាក់លីមួយទឹកមកបងប្អូនអាម្សៅពងពគាយើងហ្នឹងហើយនេះមានឧបករណ៍បោះតង់បងប្អូនទិញមកតាំងពីយូរតាំងពីឆ្នាំមុនដល់ពេលភ្លេចយកមកប្រើឥឡូវយកមកប្រើនេះមានតាំងពីចក្រានហ្គាសចានឆ្នាំងអីចឹងណាឧបករណ៍បោះតង់មួយសេតហ្មងឥឡូវនេះយើងចៀនប៉ាគាបែបលឿនលឿនចឹងណាដោយសារថ្ងៃនេះសៅរ៍អាទិត្យអាម៉ាក់គេមកលេងគេប្រវល់ទៅដាក់សាច់អាំងទៀតអញ្ចឹងដល់ពេលចឹងទៅអត់ហ៊ានដាក់ច្រើនទេទុកកាពះទៅកន្លែងសាច់អាំងខ្លះចឹងណាឥឡូវឆ្អិនហ្នឹងបងប្អូននេះមានអីដល់ពេលយើងពងជាមួយម្សៅដាក់មួយបកាមួយត្រីចេះទៀតអូជាតិឆ្ងាញ់បងប្អូនអូឆ្អិនហើយបងប្អូននេះឆ្អិនហើយនេះម៉ែឡើងខំងៀលតែណាអត់មានទឹកជ្រលក់អីនេះ ដាក់អំបិលដាក់អីវាចេញស្រាច់ក្នុងហ្នឹងនេះនេះបងប្អូនអូតំណងដល់កនេះអានេះត្រីត្រីនេះអូនេះខំងៀលនេះ អឺជួយខ្ញោកអឺជួយខ្ញោកអឺឆ្ងាញ់ណាស់អឺត្រីបងប្អូនត្រីតំណងទេតានេះ ឲ្យឡងស៊ីមួយវ៉ាក្តៅឡងយកអាតិច OK អានេះតិចបកាហ្មងណែឡងណែឡងណាទៅងាត់ My sister.